សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតបានចាប់ផ្ដើមដំណើរបំពេញទស្សនកិច្ចផ្លូវការនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងហើយកាលពីវេលាថ្ងៃត្រង់ថ្ងៃទី18ខែមករាឆ្នាំ2024ម៉ោងនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំងនៅក្នុងពិធីបដិសណ្ឋារកិច្ចផ្លូវការដែលប្រារព្ធធ្វើឡើងនៅវិមាន De Invalides សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតត្រូវបានការធ្វើកិច្ចកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតពីឯកឧត្តមសមភិក្ខីបារាំងរួមមានឯកឧត្តម Stéphane Séjourné រដ្ឋមន្ត្រីការបរទេសបារាំងលោក Mathieu Carmona អនុប្រធានពិធីការរដ្ឋនិងឧត្តមសេនីយ៍បារាំងមួយរូបសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតដែលអមដំណើរដោយថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលបារាំងអញ្ជើញគោរពភ្លេងជាតិកម្ពុជាបារាំងត្រួតពលគ្រប់កងឯកភាពរបស់បារាំងនិងទស្សនាក្បួនព្យុហយាត្រានៃកងទ័ពបារាំងបន្ទាប់មកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើកិច្ចកិច្ចស្វាគមន៍ចំពោះថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលបារាំងនិងថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ថាកម្ពុជាបារាំងបានភ្ជាប់ទំនាក់ទំនងការទូតឡើងវិញនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ1991បន្ទាប់ពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឯកឧត្តមលុយដាវីតឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសបារាំងប្រគល់សារតាំងនៅថ្ងៃទី23ខែសីហាឆ្នាំ2023ឯកឧត្តមសាក់ប៉ូឡេឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាថ្វាយសារតាំងនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ប្រទេសទាំងពីរបានធ្វើការផ្លាស់ប្តូរដំណើរទស្សនកិច្ចថ្នាក់ខ្ពស់សម្រាប់ប្រមុខថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក្នុងនោះការផ្លាស់ប្តូរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំកម្ពុជានៅប្រទេសបារាំងព្រះរាជទស្សនកិច្ចផ្លូវរដ្ឋរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី12ដល់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023ព្រះរាជសវនកម្មរវាងព្រះករុណាព្រះមហាក្សត្រជាមួយឯកឧត្តមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនៅវិមានអេលីសេនៅរុស្ស៊ីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023ព្រះករុណាព្រះមហាក្សត្រ
ស្ដេចយាងចូលរួមសន្និសីទអន្តរជាតិលើកទី4ស្ដីពីការអភិរក្សរមណីយដ្ឋានប្រវត្តិសាស្ត្រតំបន់អង្គរនៅទីស្នាក់ការកណ្ដាលអង្គការ UNESCO ថ្ងៃទី10ដល់ថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021ព្រះករុណាព្រះមហាក្សត្រស្ដេចយាងចូលរួមក្នុងមហាសន្និបាតលើកទី41របស់អង្គការ UNESCO ក្នុងឱកាសខួបលើកទី75នៃអង្គការ UNESCO ថ្ងៃទី2ដល់ថ្ងៃទី25ខែឧសភាឆ្នាំ2019ព្រះករុណាព្រះមហាក្សត្រស្ដេចយាងបំពេញព្រះរាជកិច្ចក្នុងឱកាសប្រារព្ធខួបលើកទី25នៃគណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីការពារនិងអភិវឌ្ឍទីតាំងប្រវត្តិសាស្ត្រអង្គរថ្ងៃទី23ខែវិច្ឆិកាដល់ថ្ងៃទី4ខែធ្នូឆ្នាំ2015ព្រះករុណាព្រះមហាក្សត្រស្ដេចយាងចូលរួមពិធីបើកសម័យប្រជុំសន្និសីទលើកទី21ស្ដីពីការប្រែប្រួលអាកាសធាតុខែមេសាឆ្នាំ2014ព្រះករុណាព្រះមហាក្សត្រស្ដេចយាងបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋថ្ងៃទី20ដល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2006ព្រះករុណាព្រះមហាក្សត្រស្ដេចយាងបំពេញព្រះរាជទស្សនកិច្ចផ្លូវរដ្ឋទស្សនកិច្ចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្ងៃទី13ដល់ថ្ងៃទី14ខែធ្នូឆ្នាំ2022សម្ដេចតេជោបានអញ្ជើញទៅបំពេញទស្សនកិច្ចការងារថ្ងៃទី24ដល់ថ្ងៃទី27ខែតុលាឆ្នាំ2015សម្ដេចតេជោបានអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការតបតាមការអញ្ជើញរបស់ឯកឧត្តមហ្វ្រង់ស័រហូឡង់ខែកក្កដាឆ្នាំ2009សម្ដេចតេជោបានអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការតបតាមការអញ្ជើញរបស់ឯកឧត្តមនីកូឡាសាកូស៊ីខែកញ្ញាឆ្នាំ2005សម្ដេចតេជោបានអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការតបតាមការអញ្ជើញរបស់ឯកឧត្តមសក្តិសិរៈសូមបញ្ជាក់ថានេះគឺជាដំណើរបំពេញទស្សនកិច្ចជាប្រវត្តិសាស្ត្រលើកទី1របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតទៅកាន់សាធារណរដ្ឋបារាំងបន្ទាប់ពីសម្ដេចធិបតីត្រូវបានជ្រើសតាំងជានាយករដ្ឋមន្ត្រីនីតិកាលទី7នៃរដ្ឋសភាកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023បន្ទាប់ពីពិធីត្រួតពិលនៅក្នុងវិមានផ្លូវការរបស់សាធារណរដ្ឋបារាំងរួចមកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញធ្វើជំនួបពិភាក្សាកម្ពុជាជាមួយឯកឧត្តមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងបន្ទាប់ពីពិធីស្វាគមន៍រួចមកឯកឧត្តមប្រធានាធិបតីនៃសាធារណរដ្ឋបារាំងនិងសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើសេចក្តីថ្លែងការណ៍ទាក់ទិនទៅនឹងដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅសាធារណរដ្ឋបារាំងដែលមានទិដ្ឋភាពនិងខ្លឹមសារទាំងស្រុងដូចតទៅពួននៅវិលយេកូត្រេនៅខេត្តតុលាការមុខនេះខ្ញុំនឹងថាសម្ដេចនៅប៉ារីកន្លងទៅនេះគឺបានពិគ្រោះជាមួយនឹងអគ្គលេខាធិការឋានអគ្គលេខាធិការអង្គរនីភាសាបារាំងស្ទើរតែធម្មតាទៅហើយបាននាំឲ្យយើងបង្កើតគម្រោងវប្បធម៌ដែលសំខាន់ជាងគេនោះគឺការអភិរក្សឧទ្យានអង្គរក្នុងនោះបារាំងធ្វើជាសហប្រធានគណៈកម្មការអន្តរជាតិជាមួយជប៉ុនហើយនៅក្នុងទីនេះខ្ញុំសូមថ្លែងអរគុណចំពោះសម្ដេចចំពោះទំនុកចិត្តដែលសម្ដេចផ្ដល់ជូនយើងខ្ញុំនៅរមណីយដ្ឋាននេះដែលមានតម្លៃឧបមាផ្នែកបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាស្ថាប័នរបស់យើងក៏នឹងធ្វើការលើកពិព័រណ៍និងទស្សនីយភាពនានាដើម្បីបន្តធ្វើឲ្យក្តីស្រឡាញ់វប្បធម៌យើងរួមគ្នានៅតែរស់រវើកដោយនៅតែអង្រួនចិត្តដោយចំណងចង់បង្ខិតប្រទេសយើងទាំងពីរឲ្យនៅជិតគ្នាតាំងពីបានចុះកិច្ចព្រមព្រៀងក្រុងប៉ារីសនៅឆ្នាំ1991ប្រទេសបារាំងបានជួយជ្រោមជ្រែងកម្ពុជាក្នុងការអភិវឌ្ឍដែលទទួលបានលទ្ធផលដ៏អស្ចារ្យដែលយើងអាចមានមោទនភាពដូច្នេះទស្សនកិច្ចរបស់សម្ដេចគឺជាឱកាសមួយដើម្បីបង្កើតគម្រោងថ្មីទៀតជាមួយក្រុមហ៊ុនយើងខ្ញុំហើយដែលសម្ដេចមានឱកាសបានជជែកផ្លាស់ប្ដូរយោបល់ជាមួយក្រុមហ៊ុនជាច្រើនជាពិសេសក្នុងវិស័យធម្មពលដឹកជញ្ជូននិង Nous allons aborder vos priorités pour vous fournir les moyens et l'expertise nécessaires avec l'appui de l'Agence française de développement qui a acté cette semaine un engagement de plus de 200 millions d'euros dans les domaines de la formation professionnelle, de l'énergie et du traitement des eaux. Nous croyons profondément à l'immense potentiel du Cambodge et du peuple cambodgien qui, après plusieurs décennies de guerre, a su démontrer une exceptionnelle reconnaissance à l'égard de la communauté internationale. Et je veux ici saluer votre contribution au contingent des opérations de maintien de la paix des Nations Unies, parmi les plus importants en Asie. C'est cet attachement profond
historique au droit international qui a créé les conditions de la paix au Cambodge et qui a naturellement conduit votre pays à apporter son soutien au peuple ukrainien. Nous y avions exprimé avec votre prédécesseur il y a un an en condamnant fermement les bombardements visant des installations civiles. Et alors que cette guerre d'agression menée par la Russie continue de faire rage sur le continent européen, votre position courageuse est plus que jamais la preuve que les enjeux liés à ce conflit dépassent les frontières européennes. Si je mentionne le droit européen, c'est aussi pour saluer l'engagement de votre pays auprès de la Cour pénale internationale, le seul en Asie du Sud-Est. Nous espérons que cette sensibilité cambodgienne au respect du droit et des libertés, tiré d'une histoire tragique qui reste au cœur de votre action et puisse en inspirer d'autres dans la région. Monsieur le Premier ministre, je vous redis la bienvenue en France, l'amitié qu'il y a entre nos deux peuples et notre volonté ensemble de faire encore davantage dans les mois et les années qui viennent. En tout cas, nous sommes très heureux de vous avoir aujourd'hui à Paris. Emmanuel Macron នៃសាធារណរដ្ឋប្រាំងខ្ញុំមានសេចក្តីសំណូមរីករាយដែលបានអាដាមជួយមកទស្សនកិច្ចផ្លូវការនៅទីនេះហើយខ្ញុំសូមថ្លែងអំណរគុណចំពោះការបដិសណ្ឋារកិច្ចដ៏កក់ក្ដៅសម្រាប់គណៈប្រតិភូរបស់យើងខ្ញុំសូមគូសបញ្ជាក់ថាបារាំងគឺជាប្រទេសដំបូងនៅក្នុងទស្សនកិច្ចរបស់ខ្ញុំទៅកាន់ទ្វីបអឺរ៉ុបក្នុងនាមជានាយករដ្ឋមន្ត្រីថ្មីហើយលើពីនេះទៅទៀតនៅក្នុងរយៈពេលតែ13ខែប៉ុណ្ណោះយើងមានថ្នាក់ដឹកនាំកម្ពុជា3រូបដែលមានរួមមានព្រះករុណាព្រះបាទព្រះនរោត្តមព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី13ខែវិច្ឆិកាកន្លងទៅនេះក៏ដូចជាវត្តមានរបស់សម្ដេចព្រះមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2022និងរូបវត្តមានរបស់ខ្ញុំនៅថ្ងៃនេះដែលនេះបង្ហាញឲ្យឃើញអំពីភាពស៊ីជម្រៅនិងចំណងមិត្តភាពរបស់កម្ពុជានិងបារាំងកម្ពុជាចងចាំជានិច្ចទទួលនីតិរបស់បារាំងនៅក្នុងនាមជាស្ថាបនិកនិងជាសហប្រធានសន្និសីទទីក្រុងប៉ារីសស្ដីពីកម្ពុជាដែលនាំទៅដល់សម្រេចបាននូវកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅឆ្នាំ1991ដែលជាការរួមចំណែកយ៉ាងសំខាន់របស់បារាំងនៅក្នុងការស្ដារនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិតាំងពីពេលនោះមកតាមរយៈទីភ្នាក់ងារបារាំងសម្រាប់អភិវឌ្ឍ AFD ដែលបានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបនៅឆ្នាំ2015និងស្ថិតនៅលើមាគ៌ាឆ្ពោះទៅប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ក្នុងនាមប្រមុខរាជរដ្ឋាភិបាលថ្មីនៃប្រជាជាតិកម្ពុជាខ្ញុំសូមបញ្ជាក់អំពីចំហយ៉ាងច្បាស់លាស់របស់កម្ពុជានៅក្នុងការពូជជ្រុំនិងបន្តពង្រឹងពង្រីកនៅទំនាក់ទំនងសហប្រតិបត្តិការរវាងកម្ពុជានិងបារាំងខ្ញុំសង្ឃឹមថាតាមរយៈទស្សនកិច្ចផ្លូវការរបស់ខ្ញុំនៅពេលនេះយើងទាំងពីរអាចជជែកគ្នានៅក្នុងការពង្រឹងនិងពង្រីកនៃទំនាក់ទំនងប្រទេសយើងអាចពិនិត្យលទ្ធភាពនៅក្នុងការលើកតម្កើងកម្រិតនៃសហប្រតិបត្តិការរវាងដៃគូរបស់យើងក្នុងប្រទេសយើងទាំងពីរភាពជាដៃគូរបស់យើងនៅក្នុងជំនួបជាមួយអាដាមប្រធានាធិបតីនៅពេលបន្តិចទៀតនេះយើងនឹងពិភាក្សាគ្នាទៅលើកិច្ចការងារប្រធានបទនៃការដែលមានការចាប់អារម្មណ៍រួមក៏ដូចជាផលប្រយោជន៍រួមរបស់ប្រទេសយើងទាំងពីរនៅក្នុងក្របខ័ណ្ឌទ្វេភាគីក៏ដូចជានៅក្នុងក្របខ័ណ្ឌសកលលោកផងដែរទំនាក់រងនឹងរដ្ឋនៃប្រទេសទាំងពីរពិតជាមានសារៈសំខាន់ហើយអ្វីដែលសំខាន់និងចាំបាច់ផងដែរនោះគឺទំនាក់ទំនងវិស័យឯកជនដោយអាដាមប្រធានាធិបតីបានមានប្រសាសន៍បាញ់មិញហើយជាពិសេសទៅវិស័យឯកជនទាំងពីរដែលយើងអាចបដូរជាឈាមក្រហមចិញ្ចឹមរាងកាយនៃទំនាក់ទំនងទ្វេភាគីរបស់កម្ពុជាបារាំងហើយយើងអាចនិយាយបានដោយមោទនភាពថាទំនាក់ទំនងរវាងវិស័យឯកជននៅក្នុងផ្នែកវិនិយោគនិងពាណិជ្ជកម្មនៃប្រទេសយើងទាំងពីរបានកើនឡើងជាលំដាប់នៅលើគ្រប់វិស័យដោយដែលអាដាមបានរៀបរាប់នៅវិស័យសំខាន់មួយចំនួនហើយក្នុងន័យនេះខ្ញុំចង់ឃើញថាទំនាក់ទំនងផ្នែកវិនិយោគនិងពាណិជ្ជកម្មរបស់ប្រទេសយើងទាំងពីរកាន់តែមានការកើនឡើងនៅក្នុងគេថាទំហំនៃទំនាក់ទំនងរបស់យើងមានការកើនឡើងទ្វេដងទៅទៀតហើយក្នុងថ្ងៃនេះប្រហែលថ្ងៃនេះខ្ញុំក៏បានចូលរួមនៅក្នុងវេទិកាធុរកិច្ចកម្ពុជាបារាំងដែលរៀបចំនៅ MEDEF ហើយក៏ដូចជាបានជួបជាមួយនឹងថ្នាក់ដឹកនាំនិងវិស័យឯកជនជាច្រើនរបស់បារាំងដែលមានការចាប់អារម្មណ៍នៅក្នុងការវិនិយោគនៅកម្ពុជាក៏ដូចជាបានធ្វើសកម្មភាពវិនិយោគនៅកម្ពុជារួចទៅហើយដូចជាក្រុមហ៊ុន Vinci, Accor, Total Energy និងក្រុមហ៊ុនជាច្រើនផ្សេងទៀតហើយយើងសង្ឃឹមថា
ការជួយនិងការជំរុញរបស់រាជរដ្ឋាភិបាលរបស់រដ្ឋាភិបាលទាំងពីរនឹងជួយជំរុញឲ្យលើកទឹកចិត្តឲ្យវិស័យឯកជនបានធ្វើការទំនាក់ទំនងនិងធ្វើការវិនិយោគរវាងប្រទេសយើងទាំងពីរឲ្យបានកាន់តែច្រើនខ្ញុំសង្ឃឹមថាដំណើរទស្សនកិច្ចរបស់ខ្ញុំនៅបារាំងនៅពេលនេះហើយជាពិសេសជំនួបជាមួយអាយដាមធានរដ្ឋបាលនៅថ្ងៃនេះនឹងអាចឲ្យយើងបានជជែកគ្នានៅក្នុងកិច្ចការងារដែលត្រូវបន្តទៅទៀតនៅក្នុងការពង្រឹងទំនាក់ទំនងរវាងកម្ពុជានិងបារាំងហើយជាចុងបញ្ចប់នេះខ្ញុំសូមជូនពរសាធារណរដ្ឋបារាំងនៅក្នុងការរៀបចំកីឡាអូឡ িম্প ិកប៉ារ៉ាអូឡ িম্প ិកហ្គេមឆ្នាំ2024ខាងមុខនេះដែលនឹងប្រព្រឹត្តទៅនៅខែកក្កដាហើយទទួលនឹងក៏ដូចជាកិច្ចប្រជុំកម្ពុជា Francophonie នៅក្នុងខែតុលា2024នេះប្រកបដោយជោគជ័យហើយកម្ពុជាក៏សូមអរគុណចំពោះអាយដាមដែលបានផ្ដល់ការគាំទ្រដំបូងចំពោះបេក្ខភាពរបស់កម្ពុជាជួយជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជា Francophonie នៅឆ្នាំ2026ផងដែរចឹងក្នុងន័យនេះខ្ញុំសូមអរគុណសាជាថ្មីចំពោះអាយដាមប្រធានាធិបតីចំពោះការបដិសេធកិច្ចក៏ដូចជាឱកាសនៅក្នុងការជួបពិភាក្សាគ្នានៅពេលនេះបាទសូមអរគុណ Merci, merci Monsieur le Premier ministre. សូមអរគុណសូមអរគុណអាយដាមលោកជំទាវសូមអរគុណ